សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃប្រហ័សទី 23 ខែមីនាឆ្នាំ2017នេះខ្ញុំសុភចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ចិច្ចកិច្ចចាប់ដើមលោកឈឹមសុម៉េតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ ពួកប៉ូលីសអង់គ្លេសចាប់ខ្លួនមនុស្ស 7 នាក់មានកត្តានឹងការវាយប្រហារនៅក្នុងទីក្រុងឡុងដ្រ ការប្រែប្រួលថ្មីៗអាចមានផលប៉ះពាល់ដល់ការស៊ើបអង្កេតរបស់សភាសហរដ្ឋអាមេរិកអំពីករណីជ្រៀតជ្រែករបស់ប្រទេសរុស្ស៊ីក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកា លោកត្រាំនិងពួកមេដឹកនាំគណៈបក្សសាធារណរដ្ឋខំប្រឹងរកសម្លេងឆ្នោតដើម្បីរុះរើកម្មវិធីថែរក្សាសុខភាព នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីថ្ងៃប្រហ័សទី 23 ខែមីនាឆ្នាំ 2017នេះ VOA មានសេចក្តីរាយការណ៍ជាបន្តបន្តដោយតទៅតុលាការកាត់ទោសជាប់សម្លាប់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតអ្នកស្រីបុរាជនាភរិយារបស់លោកកែមលីបានប្រាប់ VOA ថាអ្នកស្រីគ្មានជំនឿលើការសម្រេចសេចក្តីរបស់តុលាការកម្ពុជាទេហើយកាមេរ៉ាសុវត្ថិភាពក្នុងស្តាមាតជាវីដេអូដែលមិនអាចទទួលយកបាន ក្រសួងមហាផ្ទៃស្នើឲ្យគណៈបកប្រឆាំងដកពាក្យស្លោកដូមេឃុំបំរាប៉ដាក់មេឃុំបំរារាបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្ដីពីពលករចំណាក់ស្រុកវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកឌីទេហូយ៉ា មន្ត្រីកម្មវិធីការពារសិទ្ធិពលករចំណាក់ស្រុកនៃអង្គការសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅថាសង់ត្រាល់លោកនឹងពិភាក្សាអំពីការបង្ការពីការធ្វើបាបនិងការកេងប្រវ័ញ្ចពលករខ្មែរនៅប្រទេសកាតាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណពួកប៉ូលីសអង់គ្លេសបាននិយាយនៅថ្ងៃប្រហ័សនេះថាពួកគេចាប់បានមនុស្ស 7 នាក់ មានកាក់ទិននឹងការវាប្រហារនៅជិតសភានៃប្រទេសអង់គ្លេសក្នុងទីក្រុងឡុងដ៍ដែលបានបណ្ដាលឲ្យមនុស្ស3នាក់ស្លាប់ហើយបានបញ្ចប់នៅពេលពលិមម្នាក់បានបាញ់សម្លាប់អ្នកវាប្រហារលោកម៉ាក់រ៉ូលីប្រធានផ្នែកខិតខំប្រឹងប្រែងប្រឆាំងនឹងភេរវកម្មរបស់សេវាកម្មប៉ូលីសក្រុងឡុងដ៍បាននិយាយថាការចាប់ខ្លួនជនទាំងនេះមានឡើងពីការឆែកឆេរនៅអាសយដ្ឋាន 6ហើយថាការស៊ើបអង្កេតនៅកន្លែងនានាក្នុងទីក្រុងឡុងដ៍ ក្រុងបឺមីងហាំនិងផ្នែកឯទៀតដែលទៀតរបស់ប្រទេសអង់គ្លេសនៅមានធ្វើតទៅទៀតលោកមិនបានថ្លែងចំទេអំពីហេតុដូចម្តេចបានជាពួកជនត្រូវចាប់ខ្លួនទាំងនេះមានការភ្ជាប់តាក់ទងជាមួយការវាយប្រហារកាលពីថ្ងៃពុធលោករ៉ូលីបាននិយាយប្រាប់ពួកអ្នកកសិកម្មថាយើងនៅតែមានជំនឿដែលលេចចេញពីការស៊ើបអង្កេតរបស់យើងថាអ្នកវាយប្រហារនេះធ្វើសកម្មភាពតែម្នាក់ឯងហើយមានការបំផុសគំនិតពីភេរវកម្មអន្តរជាតិ លោកបានថ្លែងបន្ថែមថាឈ្មោះរបស់អ្នកវាប្រហារនេះមិនគួរត្រូវផ្សព្វផ្សាយជាសាធារណៈទេនៅក្នុងអ្វីដែលលោកហៅថាជាដំណើរការរសាបមួយនៃការស៊ើបអង្កេតអំពីការវាប្រហារនេះ អរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ 10 របស់ VOA ពីរដ្ឋធានី Washington ការបង្ហាញជាសាធារណៈនៅកិច្ចការផ្ទៃក្នុងរបស់សហគមន៍ស៊ើបការសម្ងាត់សហរដ្ឋអាមេរិកដែលជាទូទៅជាកិច្ចការដែលគេលាក់កំបាំងនោះបានធ្វើឲ្យគេមានការងឿងឆ្ងល់អំពីសមត្ថភាពរបស់សមាជិកសភានានានៅក្នុងការស៊ើបអង្កេតលើករណីជាតិចែករបស់ប្រទេសរុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកាពីឆ្នាំមុនការស៊ើបអង្កេតលើករណីជាតិចែករបស់រុស្ស៊ីនេះកាន់តែមានភាពច្របូកច្របល់បន្ថែមទៀត កាលពីថ្ងៃពុធម្សិលមិញនៅពេលដែលសមាជិកសភាបានដឹកនាំការស៊ើបអង្កេតលើការចោទប្រកាន់អំពីកិច្ចសន្តិភាពរបស់លោកប្រធានាធិបតីដូណាល់ត្រាំ្ពនិងបុគ្គលិករបស់លោកបានធ្លាក់ចូលទៅក្នុងស្ថានភាពដែលកើតឡើងដោយឥតគ្រោងទុកលោកដេវីនញូនេសប្រធានគណៈកម្មាធិការស៊ើបការសម្ងាត់របស់រដ្ឋសភាបានប្រាប់អ្នកសារព័ត៌មានយ៉ាងដូចនេះថាអ្វីដែលខ្ញុំបានអានគឺពិតជាធ្វើឲ្យខ្ញុំមានការខ្វាយខ្វល់ខ្ញុំគិតថារឿងនេះ
ក៏ធ្វើឲ្យលោកប្រធានាធិបតីខ្លួនឯងផ្ទាល់ក៏លោកជាក្រុមរបស់លោកមានការខ្វាយខ្វល់ផងដែរលោកប្រធានាធិបតីនិងក្រុមផ្ទៃតំណែងរបស់លោកត្រូវបានគេដាក់ចូលទៅក្នុងរបាយការណ៍ស៊ើបការណ៍សម្ងាត់នេះដែលក្នុងនោះបញ្ហាមួយចំនួនគឺទំនងដូចជាមិនសមរម្យទាល់តែសោះលោក លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងពួកមេដឹកនាំក្រុមសាធារណរដ្ឋក្នុងសភាសហរដ្ឋអាមេរិកកំពុងខិតខំប្រឹងប្រែងរកឲ្យបានសម្ដែងឆ្នោតគ្រប់គ្រាន់សម្រាប់លុបចោលកំណែទម្រង់ការថែរក្សាសុខភាពជាតិដែលលោកអតីតប្រធានាធិបតីបារ៉ាក់អូបាម៉ាបានចាត់ទុកថាជាសមិទ្ធិខាងនីតិបញ្ញត្តិសំខាន់បំផុតរបស់លោកការបោះឆ្នោតសំខាន់បំផុតអំពីការលុបចោលច្បាប់ Affordable Care Act ដែលត្រូវនិយាយយោងជាទូទៅថាអូបាម៉ាខែមានកំណត់នឹងធ្វើនៅខែប្រហ្នេះក៏ប៉ុន្តែទោះណាជាពួកសាធារណរដ្ឋមានសមាជិកភាគច្រើននៅក្នុងសភាតំណាងរាស្ត្រអាមេរិកនិងក្នុងព្រឹទ្ធសភាក៏ដោយក៏ការអនុម័តសេចក្តីព្រៀងច្បាប់ថ្មីនេះមិនប្រកាសថាបានសម្រេចទេពីព្រោះមានការជំទាស់ពីពួកអភិរក្សនិយមដែលនិយាយថាវិធានការថ្មីនេះមិនបានផលគ្រប់គ្រាន់ទេហើយពួកមិននិយមជ្រុលក្នុងគណៈបក្សសាធារណរដ្ឋមានការព្រួយបារម្
Look trim, banchu chimui, put satin at Ratnacron appears at Ratnabrick. Ning no, I said with me, now cut compi yim, banchum joe bookie, out botching out, look chow, Obama care. Nepil, me pip tantan clang, Robin sat Ratnabrick no petition. Umpy cat lapungri, propon capi, pachang jute missile. Sat Ratnabrick no competent correcant bone. Put Natchim name Yita, Satrat and Rick Gum and June Satch Balamui, Nicron Chumnup Kumpul, Nikai Krai, Ta. Sakama Pip near about Satrat and Rick, come in from long to our chin. You curn catches a come up pip, bong we look rico clinty. Secretion like a room clear, Robbing Satrat and Rick no particular catabo, no cat and lamp upon the chunk of joke missile, Sat. Nelu opportune corre, mean lang capica cacada. No crowd cap bank shot compute missile, capitanum to mink or tapiba, crong pungan. Petition, bant cartu, chumat with ten carnichan long high. Doy nigate to do ta ratar bapaponi, add peanut milk land lay cloon, no clomber cong your titchen, pong lie. High no penny, like penny nini propon bank stack compute missile, compung thread them lang, high no, ratapiba crong petang. Mantra Nijeta Grung and Twika songs at Kansat Gate, Prechang Nung, Rotapiba Kong Seul. Rotapiba Kong Washington, Mant Bangkan, Kekatu, Nambay Bangroom, a toy car quantum net, Chumun and Petition on Pipanya, Ha Sat, Kapatai Picky Dumpy, Hatlo Chikminka from Pinkinity. Net non Pitmana, Nikusun Cabotition, Man Ye Capitan Putta, Loratum Day Cabotition, Wang Yi, Man Yejit Maitit. អំពីការមិនយល់ព្រមដល់ការដាក់ពង្រាយប្រព័ន្ធថាក្នុងប្រទេសកូរ៉េខាងត្បូងទេនៅក្នុងចំណុចមួយកាលពីដំណាក់សប្តាហ៍មុននៅក្នុងទីក្រុងពីកាំងជាមួយលោករដ្ឋមន្ត្រីការបរទេសអាមេរិកាំង Rex Tillerson ហើយលោក Joseph Yun អ្នកតំណាងពិសេសរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកសម្រាប់គោលនយោបាយស្តីពីកូរ៉េខាងជើងបាននិយាយប្រាប់សមភាគីកូរ៉េខាងត្បូងរបស់លោកគឺលោក បានយីមកចាត់ណាស់ដល់ភិក្ខុជនដោយលោកបានគូបញ្ជាក់ថាថាជាវិធានការការពារប្រឆាំងនឹងសក្តានុពលនៃការបង្ខំកម្ពុជាមិសិលដោយប្រទេសកូរ៉េខាងជើងជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ដូចតទៅតុលាការកាត់ទោសជួបសម្លាប់ឲ្យជាប់ពន្ធនាគារអស់មួយជីវិត ក្រសួងមហាផ្ទៃស្នើឲ្យគណៈបកប្រឆាំងដកពាក្យស្លោកដូមេឃុំបំរើរាបន្តពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្ដីពីពលករចំណាក់ស្រុកវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកឌីថេហូយ៉ាមន្ត្រីកម្មវិធីការពារសិទ្ធិពលករចំណាក់ស្រុកនៃអង្គការសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកនឹងពិភាក្សាអំពីការបង្ការពីការធ្វើបាបនិងកេងប្រវ័ញ្ចពលករខ្មែរនៅប្រទេសកាតា
ដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 5151 94ហើយលោកអ្នកក៏អាចសរសេរជាសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer អស់លោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington តុលាការរាជធានីភ្នំពេញបានប្រកាសសាលក្រមកាត់ទោសជួបសម្លាប់ដែលបានអះអាងថាខ្លួនជាអ្នកសម្លាប់លោកកែមលីឲ្យជាប់ពន្ធនាគារអស់មួយជីវិតប៉ុន្តែភរិយារបស់លោកកែមលីព្រមទាំងក្រុមសមាគមសហគមន៍និងអង្គការសង្គមស៊ីវិលជាតិយល់ថានីតិវិធីនៃសវនកម្មរបស់តុលាការមិនអាចទទួលយកបានកញ្ញាកានវិជ្ជាការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃប្រហ័សនេះបានសម្រេចកាត់ទោសជាប់សម្លាប់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទឃាតកម្មគិតទុកជាមុននិងកាន់កាប់អាវុធដោយគ្មានការអនុញ្ញាតក្នុងសំណុំរឿងបាញ់សម្លាប់លោកកែមលីដែលជាអ្នកវិភាគសង្គមដ៏មានប្រជាប្រិយភាពកាលពីខែកក្កដាកន្លងទៅលោកកែមលីអ្នកសិក្សាស្រាវជ្រាវនិងជាអ្នកវិភាគសង្គមដែលតែងតែរិះគន់ការដឹកនាំរដ្ឋបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនសំចៃមាត់ត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នៅស្ថាម័តស្ថានីយ៍ប្រេងឥន្ធនៈកាលតិចបូកូក្នុងរាជធានីភ្នំពេញក្រោយការបាញ់សម្លាប់ភ្លាមសមត្ថកិច្ចចាប់បានបុរសម្នាក់ដែលអះអាងថាខ្លួនមានឈ្មោះជួបសម្លាប់ហើយថាការបាញ់សម្លាប់លោកកែមលីគឺដោយសារលោកកែមលីជំពាក់លុយខ្លួនចំនួន $3,000មិនព្រមសងបន្ទាប់ពីលោកកែមលីត្រូវបានបាញ់សម្លាប់អស់រយៈពេល7ខែតុលាការបានបើកសវនាការមួយកាលពីដើមខែមីនានេះដោយបានបង្ហាញភស្តុតាងនិងវីដេអូក្នុងកាមេរ៉ាសុវត្ថិភាពមួយចំនួនវីដេអូដែលតុលាការបញ្ចាំងក្នុងសវនាការនោះមិនបានបង្ហាញពីមុខមាត់ពិតរបស់អ្នកបាញ់ហើយក៏មិនបានបង្ហាញពីសកម្មភាពបាញ់ប្រហារចំលើលោកកែមលីនោះទេក្រោយបញ្ចប់សវនាការទាំងក្រុមគ្រួសាររបស់លោកកែមលីនិងអ្នកខ្លំមើលស្ថានភាពសង្គមលើកឡើងថាវីដេអូកាមេរ៉ាសុវត្ថិភាពដែលត្រូវបានបញ្ចេញជាសាធារណៈនោះមិនទាន់គ្រប់គ្រាន់នៅឡើយព្រមទាំងបានទាមទារឲ្យមានការស៊ើបអង្កេតបន្ថែមក្នុងការប្រកាសសាលក្រមនៅព្រឹកថ្ងៃប្រហ័សនេះលោកចៅក្រមលៀងសំណាត់ប្រកាសថាតុលាការសម្រេចដាក់ទោសឈ្មោះជាប់សម្លាប់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទឃាតកម្មគិតទុកជាមុននិងកាន់កាប់អាវុធដោយគ្មានការអនុញ្ញាតលោកលៀងសំណាត់ប្រកាសបន្ថែមថាគ្រួសាររបស់ជនរងគ្រោះអាចដាក់បណ្ដឹងរដ្ឋបព្វេនីទាមទារសំណងជំងឺចិត្តបានគ្រប់ពេលវេលាចំណែកឈ្មោះជួបសម្លាប់មានសិទ្ធិប្តឹងឧទ្ធរណ៍តាមនីតិវិធីដោយមិនអោយផុតរយៈពេល1ខែគិតពីថ្ងៃប្រកាសសាលក្រមបន្ទាប់ពីប្រកាសសាលក្រមភ្លាមចៅក្រមបានបញ្ជាឲ្យឆ្មាំពន្ធនាគារនាំជួបសម្លាប់ដែលមានទឹកមុខធម្មតានិងហាក់គ្មានការភ្ញាក់ផ្អើលឬតក់ស្លុតនឹងការកាត់ទោសដាក់ពន្ធនាគារមួយជីវិតពីតុលាការនោះឲ្យផ្តិតមេដៃលើសាលក្រមរួចបញ្ជូនទៅពន្ធនាគារវិញក្រោយបញ្ចប់ការប្រកាសសាលក្រមលោកយងផានិតមេធាវីការពារក្តីឲ្យជួបសម្លាប់ប្រាប់អ្នកសារព័ត៌មាននៅមុខតុលាការថាការសម្រេចរបស់តុលាការមានភាពអយុត្តិធម៌ចំពោះកូនក្តីរបស់លោកលោកបន្ថែមថាកូនក្តីរបស់លោកគួរតែទទួលបានស្ថានសម្រាលពាក់ព័ន្ធនឹងការប្រព្រឹត្តបទល្មើសនេះបើយើងពិនិត្យទៅតាមច្បាប់និងនីតិវិធីត្រូវតែមានស្ថានសម្រាលទោសខ្លះតាក់ទងទៅនឹងបញ្ហាបទល្មើសផ្សេងៗទោះបីបទល្មើសនឹងទំហំប៉ុន្មានក៏ដោយព្រោះថាយើងឃើញថាអ្វីដែលគាត់បានប្រព្រឹត្តនឹងដូចខ្ញុំបានលើកក្នុងសវនកម្មអញ្ចឹងគឺវាមានមូលហេតុច្រើនតាក់ទងទៅនឹងកត្តាបុគ្គលរបស់គាត់លោកយងផានិតបានលើកឡើងពីភាពខ្វះចន្លោះក្នុងការអនុវត្តនីតិវិធីរបស់តុលាការថាតុលាការបានយកសំណុំរឿងកូនក្តីរបស់លោកទៅបំបីជា2ដោយថាសំណុំរឿងទី1គឺជនដែលត្រូវបានចាប់ខ្លួនត្រូវបានយកទៅកាត់ទោសមុននិងសំណុំរឿងមួយទៀតគឺការស៊ើបអង្កេតរកជនដែលពាក់ព័ន្ធតាមក្រោយលោកបន្ថែមថាអ្នកដែលតុលាការកំពុងស៊ើបអង្កេតរកនោះមានឈ្មោះពូលីសដែលត្រូវបានជួបសម្លាប់អះអាងថាជាអ្នកនាំឲ្យជួបសម្លាប់ស្គាល់លោកកែមលីនិងម្នាក់ទៀតឈ្មោះចော့ដែលជាអ្នកលក់កំភ្លើងឲ្យជួបសម្លាប់លោកយងផានិតបញ្ជាក់ថាក្នុងករណីនេះតុលាការត្រូវស៊ើបអង្កេតនិងចាប់អ្នកពាក់ព័ន្ធយកទៅផ្តន្ទាទោសដោយអ្នកប្រព្រឹត្តផ្ទាល់ដែរទោះជាយ៉ាងណាលោកថាលោកនឹងពិភាក្សាជាមួយកូនក្តីដើម្បីប្តឹងឧទ្ធរណ៍និងសុំតុលាការឲ្យបន្ធូរបន្ថយទោសដល់កូនក្តីរបស់លោកអ្នកស្រីប៊ូរចនាភរិយារបស់លោកកែមលីដែលកំពុងភៀសខ្លួនទៅនៅបរទេសជាមួយកូនប្រុសចំនួន5នាក់ប្រាប់ VOA នៅរសៀលថ្ងៃប្រហ័សនេះថាអ្នកស្រីគ្មានជំនឿក្នុងការសម្រេចសេចក្តីរបស់តុលាការនោះទេអ្នកស្រីបានបន្ថែមថាវីដេអូពីកាមេរ៉ាសុវត្ថិភាពក្នុងស្ថាប័នដែលជាកន្លែងដែលស្វាមីរបស់អ្នកស្រីត្រូវបានគេបាញ់សម្លាប់នោះគឺជាវីដេអូដែលមិនអាចទទួលយកបានចង់ឲ្យគេជឿថាកាមេរ៉ាសុវត្ថិភាពហ្នឹងវាមានវិជ្ជាជីវៈក្នុងរយៈពេលស្អាតរឿងភ្លាមៗក្នុងរយៈ10នាទីឬក៏5នាទីក្រោយយើងបើកស្ថានភាពហ្នឹងលើ
ៅក្នុងអាចការបានមកអាហ្នឹងគឺយើងធ្វើដោយចាត់របស់យើងល្អប៉ុន្តែរហូតដល់ខែ3ខែទៀតហើយគឺអត់មានខំខៃទេខ្ញុំបានរៀនមកអញ្ចឹងប្រការសុខខ្ញុំអត់និយាយទៅទេមកថាដល់ខ្ញុំក៏ទីរកអស់ក៏និយាយដែរពាក់ព័ន្ធនឹងវីដេអូកាមេរ៉ាសុវត្ថិភាពនៅស្តាម៉ាតក្នុងថ្ងៃឃាតកម្មរបស់លោកកែមលីតុលាការសហរដ្ឋអាមេរិកបានតម្រូវឲ្យក្រុមហ៊ុនឈើវ៉ារ៉ុនប្រគល់ឬជំទាស់ក្នុងការប្រគល់ត្រឹមថ្ងៃទី31ខែមីនាខាងមុខការសម្រេចរបស់តុលាការអាមេរិកធ្វើឡើងបន្ទាប់ពីលោកសំរៀងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបានដាក់ពាក្យបណ្ដឹងទៅតុលាការនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកស្នើសុំវីដេអូដែលថតពីកាមេរ៉ាសុវត្ថិភាពក្នុងស្តាម៉ាតដើម្បីយកទៅការពារខ្លួនក្នុងសំណុំរឿងបរិហាកេរ្តិ៍ប្តឹងដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពាក់ព័ន្ធនឹងការអធិប្បាយថារដ្ឋាភិបាលលោកហ៊ុនសែននៅពីក្រោយឃាតកម្មលើលោកកែមលីកាលពីថ្ងៃពុធនេះលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបានសរសេរនៅក្នុងទំព័រ Facebook របស់លោកដោយស្នើឲ្យតុលាការកម្ពុជាពន្យារពេលប្រកាសសាលក្រមពាក់ព័ន្ធនឹងឃាតកម្មលើលោកកែមលីលោកបានបន្ថែមក្នុងសម្រង់នៃដើមថាតុលាការនៅប្រទេសកម្ពុជាត្រូវរងចាំសេចក្តីសម្រេចរបស់ក្រុមហ៊ុនឆេវរ៉ុនដើម្បីយល់ដឹងពីការពិតស្ដីពីឃាតកម្មលើរូបលោកបណ្ឌិតកែមលីជាមុនសិនមុននឹងចេញសាលក្រមណាមួយលើពាក្យបណ្ដឹងណាមួយស្ដីពីការចោទប្រកាន់ណាមួយទាក់ទងទៅនឹងឃាតកម្មនេះការបាយសម្លាប់លោកកែមលីកើតឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកបានធ្វើអត្ថាធិប្បាយលើរបាយការណ៍ថ្មីចុងក្រោយមួយរបស់អង្គការ Global Witness ដែលបានលាតត្រដាងអំពីអាជីវកម្មរបស់គ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានទឹកប្រាក់យ៉ាងហោចណាស់200លានដុល្លារក្រោយការប្រកាសសាលក្រមនៅថ្ងៃប្រហ័សនេះក្រុមអង្គការសង្គមស៊ីវិលជាតិចំនួន65បានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយដែលលើកឡើងថាការស៊ើបអង្កេតនិងសវនាការរបស់តុលាការដំណើរការទៅដោយមិនពេញលេញនិងខ្វះតម្លាភាពពួកគេបានទាមទារឲ្យមានការស៊ើបអង្កេតឯករាជ្យជុំវិញឃាតកម្មលើលោកកែមលីរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA ហើយគណៈបកកណ្ដាលអំណាចព្រមមានប្តឹងគណៈបកសង្គ្រោះជាតិទៅលើការប្រើប្រាស់ពាក្យស្លោកដូរមេឃុំបំរើបកដាក់មេឃុំបំរើរាជក្រសួងមហាផ្ទៃបានចេញលិខិតមួយច្បាប់ស្នើឲ្យគណៈបកប្រឆាំងដកពាក្យស្លោកនេះចេញក្រសួងមហាផ្ទៃអះអាងថាពាក្យស្លោកនេះផ្ទុយនឹងស្មារតីនៃរដ្ឋធម្មនុញ្ញនិងច្បាប់មួយចំនួនទៀតក៏ប៉ុន្តែក្រសួងមិនបានបញ្ជាក់ថាខ្លួននឹងមានចំណាត់ការយ៉ាងណានោះទេប្រសិនបើគណៈបកសង្គ្រោះជាតិមិនព្រមដកពាក្យស្លោកនេះចេញលោកអត់សុធិតនៃ VOA រីការរឿងនេះពីរាជធានីភ្នំពេញដូចតទៅក្រសួងមហាផ្ទៃស្នើឲ្យគណៈបក្សសង្គ្រោះជាតិដកចេញនៅពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាជដែលមានចែងនៅក្នុងគោលនយោបាយអធិភាព5ចំណុចរបស់គណៈបកនេះសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ក្នុងឆ្នាំ2017នេះក្រសួងលើកឡើងថាសារនេះមានខ្លឹមសារផ្ទុយនឹងស្មារតីរដ្ឋធម្មនុញ្ញការស្នើនេះធ្វើឡើងតាមរយៈលិខិតចុះថ្ងៃទី22ខែមីនារបស់លោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃផ្ញើជូនលោកយឹមសុវណ្ណប្រធានគណៈកម្មាធិការប្រតិបត្តិនៃគណៈបក្សសង្គ្រោះជាតិលោកសខេងលើកឡើងនៅក្នុងលិខិតនេះថាសារដូមេឃុំបំរើបកដាក់មេឃុំបំរើរាជមានខ្លឹមសារផ្ទុយនឹងស្មារតីរដ្ឋធម្មនុញ្ញឆ្នាំ1993ច្បាប់ស្ដីពីគណៈបកនយោបាយច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ព្រមទាំងរបបប្រជាធិបតេយ្យសេរីពហុបកនិងគោលការណ៍នៃប្រព័ន្ធបោះឆ្នោតសមាមាត្រលោកសខេងស្នើឲ្យគណៈបក្សសង្គ្រោះជាតិចាត់ចែងអនុវត្តតាមសំណើនេះប្រកបដោយការទទួលខុសត្រូវនៅក្នុងលិខិតដដែលនេះក្រសួងមហាផ្ទៃក៏បានប្រាប់ទៅគណៈបក្សប្រឆាំងផងដែរថាសមាជវិសាមញ្ញបោះឆ្នោតជ្រើសតាំងលោកកឹមសុខាជាប្រធាននិងមន្ត្រី3រូបផ្សេងទៀតជាអនុប្រធានគណៈបក្សសង្គ្រោះជាតិនោះគឺបានអនុវត្តផ្ទុយនឹងប្រកាស47ត្រីទី2នៃលក្ខន្តិកៈរបស់គណៈបក្សសង្គ្រោះជាតិដែលតម្កល់ទុកនៅក្រសួងមហាផ្ទៃអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកឃីវសុភ័ក្របដិសេធអត្ថាធិប្បាយបន្ថែមថាតើពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាជមានខ្លឹមសារផ្ទុយនឹងស្មារតីរដ្ឋធម្មនុញ្ញនិងច្បាប់ផ្សេងផ្សេងទៀតត្រង់មេត្រាណាឬចំណុចណានោះទេលោកឃីវសុភ័ក្រថ្លែងប្រាប់ VOA នៅថ្ងៃប្រហស្នេះថាក្រសួងនឹងរងចាំការឆ្លើយតបពីគណៈបក្សសង្គ្រោះជាតិទោះយ៉ាងណាលោកមិនបានបញ្ជាក់ថាក្រសួងនឹងចាត់វិធានការអ្វីបន្តទៀតនោះទេករណីគណៈបក្សសង្គ្រោះជាតិមិនអនុវត្តតាមវិធានការផ្សេងផ្សេងពាក់ព័ន្ធនេះផ្សេងយើងអាចដឹងបងប្អូនគឺហៅថាមណ្ឌលអានោះអាស្រ័យទៅលើកោជបទេការបោះឆ្នោតឲ្យបីផ្សេងទៀតគួរបីភាពគឺមានយ៉ាងម៉េចបានបាននៅនៅជួរផ្សេងសម្បាយទេអាស្រ័យទៅលើច្បាប់របស់រាជាណាចក្រកម្ពុជាលោកសម្រាប់ពាក់ព័ន្ធនឹងការជ្រើសរើសប្រធាននិងអនុប្រធានថ្មីរបស់គណៈបក្សសង្គ្រោះជាតិលោកឃីវសុភ័ក្របញ្ជាក់ថាលោកសំរងស៊ីបានលាលែងតំណែងប្រធានគណៈបក្សកាលពីខែកុម្ភៈគឺសល់រយៈពេលតិចជាង18ខែមុនចប់អាណត្តិលោកថាយោងតាមលក្ខន្តិកៈរបស់គណៈបក្សសង្គ្រោះជាតិក្នុងរយៈពេលតិចជាង18ខែដូចនេះអនុប្រធានគណៈបក្សត្រូវបំពេញតួនាទីជាប្រធានស្ដីទី
និងជ្រើសរើសអនុប្រធានថ្មីម្នាក់ទៀតដើម្បីបំពេញការងាររហូតចប់អាណត្តិលោកខៀវសុភ័ក្របន្តទៀតថាការជ្រើសរើសប្រធាននិងអនុប្រធានគណៈបកថ្មីអាចធ្វើទៅបានលុះត្រាតែរយៈពេលដែលនៅសល់បន្ទាប់ពីការលាលែងរបស់ប្រធាននៅមានរយៈពេលច្រើនជាង18ខែទោះយ៉ាងណាលោកថានេះជាបញ្ហាផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិហើយក្រសួងគ្រាន់តែជូនដំណឹងប៉ុណ្ណោះគាត់ទៅខកខំទៅគាត់ខំយើងហូតទៅមានអីគាត់តែយើងទៅមាននៅសិទ្ធិអំណាចណាដើម្បីទៅបង្ខំគាត់ម្ល៉េះទៅកែតម្រូវអីដើម្បីរឿងផ្ទៃក្នុងរបស់គាត់ទេគាត់ថាខកខំតាមខកខំទៅហូតទៅមានដូចហ្នឹងគឺគាត់ថាយើងក៏អបអរសាទរចំពោះការប្រកបស្គងរបស់គាត់យើងមិនជាកិច្ចការងាររបស់ប្រទេសជាតិណានេះគឺក្នុងរបស់គាត់លោកយឹមសុវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបដិសេធអត្ថាធិប្បាយឆ្លើយតបនឹងការលើកឡើងរបស់ក្រសួងមហាផ្ទៃលោកប្រាប់ VOA នៅថ្ងៃប្រហោះនេះថាគណៈបកប្រឆាំងនឹងស្នើទៅក្រសួងមហាផ្ទៃដើម្បីសូមជួបប្រជុំជាមួយលោកឧបនាយករដ្ឋមន្ត្រីសរខេងឬមន្ត្រីតំណាងក្រសួងដើម្បីពិភាក្សាពីបញ្ហាទាំងពីរនេះលោកយឹមសុវណ្ណឲ្យដឹងទៀតថាគណៈបកសង្គ្រោះជាតិនឹងចាត់តាំងមន្ត្រីតំណាង5រូបទៅប្រជុំនៅពេលទទួលបានការយល់ព្រមពីក្រសួងមហាផ្ទៃដើម្បីពិភាក្សាអ្វីដែលសម្រាប់បានលើពួកយើងឆ្លើយឆ្លងលិខិតពីប្របាសយើងចង់ជួបផ្ទាល់ស្រួលនិយាយទៅបានលឿនទៅបានខ្លឹមសារទៅវិញទៅមកទៅបានពយល់គ្នាទៅវិញទៅមកលោកហងពុធាសមាជិកនិងជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូជបប្រាប់ VOA នៅថ្ងៃប្រហោះនេះថាបច្ចុប្បន្នបញ្ហាពាក្យស្លោកនិងសារឃោសនានៃយុទ្ធនាការបោះឆ្នោតស្ថិតនៅក្រៅដែនសមត្ថកិច្ចរបស់កូជបនៅឡើយលោកហងពុធាបន្តថាកូជបគ្រប់គ្រងលើពាក្យស្លោកនិងខ្លឹមសារនៃការឃោសនារបស់គណៈបកនយោបាយចាប់ពីថ្ងៃទី20ខែឧសភារហូតដល់ថ្ងៃទី2ខែមិថុនាលោកថានៅក្នុងអំឡុងពេលនេះគូចបោអាចចាត់ជាវិធានការប្រសិនបើមានពាក្យបណ្ដឹងពីគណៈបកនយោបាយឬភាគីណាមួយបាទបើសិនជាមានកំប្លែងពីភាគីណាមួយបានគូចបោរៀបចំនៅការពិចារណាបាទពាក្យស្លោកនយោបាយដូមេឃុំបំរើបកដាក់មេឃុំបំរើរាជត្រូវបានបង្កើតឡើងនៅក្នុងសមាជវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិកាលពីដើមខែមីនានេះដោយភ្ជាប់ជាមួយនឹងគោលនយោបាយ5ចំណុចសម្រាប់ការបោះឆ្នោតជ្រើសតាំងក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសខ្លាំងៗនឹងពាក្យស្លោកនេះក្រោយមកគណៈបកប្រជាជនកម្ពុជាបានចេញសេចក្តីថ្លែងការណ៍មួយទាមទារឲ្យគណៈបកសង្គ្រោះជាតិកែតម្រូវពាក្យស្លោកនេះគណៈបកកណ្ដាលអំណាចក៏បានគម្រាមប្តឹងគណៈបកសង្គ្រោះជាតិផងដែរដោយលើកឡើងថាខ្លឹមសារនៃពាក្យស្លោកនោះមានចរិតញុះញង់និងប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីដែលកំពុងបម្រើការងារនៅតាមឃុំសង្កាត់នៅទូទាំងប្រទេសនាពេលបច្ចុប្បន្នទោះជាយ៉ាងណាក៏ដោយអ្នកខ្លំមើលស្ថានភាពសង្គមយល់ថាការប្រើប្រាស់ពាក្យស្លោកនេះមិនបានធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមនោះទេរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំអ៊ុតសធឿន VOA នៅថ្ងៃនេះជាទីមេត្រីតទៅទៀតនេះគឺជាកម្មវិធី Hello VOA ប្រចាំខែស្ដីពីពលករចំណាក់ស្រុកវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោក DT Hoya មន្ត្រីកម្មវិធីការពារសិទ្ធិពលករចំណាក់ស្រុកនៃអង្គការសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅថា Central លោកនឹងពិភាក្សាអំពីការបង្ការពីការធ្វើបាបនិងកេងប្រវ័ញ្ចពលករខ្មែរនៅប្រទេសកាតាហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាស់ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកម៉ែនកឹមសេងដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះចាស់លោកកឹមសេងសូមអញ្ជើញចាបាទសូមអរគុណអ្នកស្រីបច្ចិន្ទាចាប់តាំងពីរដ្ឋសភាបានអនុម័តយល់ព្រមកាលពីឆ្នាំ2012ឲ្យកម្ពុជាបញ្ជូនពលករខ្មែរទៅធ្វើការនៅប្រទេសកាតាមកមានការព្រួយបារម្ភក្នុងចំណោមសកម្មជនសិទ្ធិពលករមានកាន់តែច្រើនឡើងច្រើនឡើងដោយសារតែប្រទេសនេះធ្លាប់បានទទួលរងការរិះគន់ថាមានការរំលោភសិទ្ធិមនុស្សតាមរយៈការកេងប្រវ័ញ្ចកម្លាំងពលកម្មនិងធ្វើបាបពលករនៅក្នុងកម្មវិធីប្រចាំខែរបស់ VOA ស្ដីពីការធ្វើចំណាក់ស្រុកនេះលោក DT Hoya ដែលជាមន្ត្រីកម្មវិធីការពារសិទ្ធិពលករនៃអង្គការសង្ត្រាល់នឹងបង្ហាញជូនពីវិធីបង្ការពីដើម្បីឲ្យជៀសផុតពីការធ្វើបាបនិងការកេងប្រវ័ញ្ចពលករខ្មែរដែលធ្វើការនៅប្រទេសកាតាបាទលោកអ្នកអាចចូលរួមសួរជាសំណួរឬក៏ចែករំលែកបទពិសោធន៍ផ្ទាល់ខ្លួនឬក៏ការដឹងឮពីអ្នកជិតខាងពីការធ្វើចំណាក់ស្រុកហ្នឹងតាមរយៈទូរស័ព្ទនិង Facebook បាទដែលអ្នកស្រីពេជ្រចន្ទាបានជម្រាបមុននេះបន្តិចបាទសូមជម្រាបសួរលោកហូយ៉ាបាទបាទជម្រាបសួរលោកកំសែងបាទ
ខ្ញុំបាទសូមអរគុណលោកបាទជួបគ្នាម្ដងទៀតបាទតាមការចង់បានក្នុងពេលកន្លងមកគឺប្រទេសកាតាចង់បានពលករខ្មែរហ្នឹងទៅធ្វើការនៅទីនោះរហូតដល់ ពិភាក្សាទៅលើប្រធានបទដ៏មានសារៈសំខាន់សម្រាប់ពលរដ្ឋខ្មែរទាំងមូលយើងឃើញថារយៈកាលកន្លងមកនេះគឺក្នុងឆ្នាំ2016ឃើញដំណាងនៃក្រសួងការងារនៃប្រទេសកាតាព្រមទាំងដំណាងក៏ដូចជារដ្ឋមន្ត្រីក្រសួងការងារនៃប្រទេសកម្ពុជាបាននិយាយនឹងពិភាក្សាបន្ថែមទៅលើគម្រោងនៃការបញ្ជូនពលករទៅធ្វើការនៅប្រទេសកាតាបើតាមប្រសាសន៍របស់ក្រសួងការងារនៃប្រទេសកាតានៃរដ្ឋកាតាគឺគាត់និយាយប្រាប់ដល់អ្នកសារព័ត៌មានក៏ដូចជាខាងរដ
ងរហូតទៅដល់33,000អ្នកឯណោះក៏ប៉ុន្តែរហូតមកដល់ពេលបច្ចុប្បន្ននេះយើងឃើញថាក្រុមហ៊ុនឯកជនមានន័យថាក្រុមហ៊ុនជើរើសពលករដែលជាក្រុមហ៊ុនឯកជនចំនួនមិនក្រោមពី14ក្រុមហ៊ុនទេទទួលបានសិទ្ធិក្នុងការត្រៀមខ្លួនជើរើសប្រជាពលរដ្ឋក៏ដូចជាពលករផ្នែកវិស័យសំណង់ទៅធ្វើការនៅប្រទេសកាតាហើយយើងឃើញថាចុងក្រោយនេះតាមអ្វីដែលយើងទទួលបានអង្គការទទួលអង្គការសង្ត្រាល់យើងទទួលព័ត៌មានបានគឺថាមានអ្នកដាក់ពាក្យមិនក្រោមពី 1,000 អ្នកទេហើយអ្នកដែលត្រូវបានធ្វើតេស្តហើយនោះក៏ប្រហែលជា200អ្នកក៏ប៉ុន្តែវាអាចតួលេខមានថែមមានថយមានថែមលើសនឹងទៀតក៏ប៉ុន្តែអ្វីដែលអង្គការសង្ត្រាល់យើងសិក្សាស្រាវជ្រាវកន្លងមកយើងឃើញថាត្រៀមប្រហែលជា 1,000 អ្នកដែលដាក់ពាក្យត្រៀមទៅធ្វើការនៅប្រទេសកាតាហើយបាទលោកបាទសូមអរគុណលោកច្រើននៅប្រទេសកាតានឹងបានលើកចេញតាមទំព័រសារព័ត៌មានជាច្រើនពាក់ព័ន្ធនឹងការរំលោភសិទ្ធិពលករដោយមានធ្វើបាបនឹងការកេងប្រវ័ញ្ចកម្លាំងពលកម្មនឹងជាដើមតើលោកយល់ថាកម្ពុជាគួរតែដាក់ចេញនៅយន្តការយ៉ាងណាខ្លះដើម្បីការពារពលករឬក៏យន្តការដែលបានដាក់ចេញមកហើយក្នុងពេលកន្លងមកហ្នឹងនឹងមានប្រសិទ្ធភាពឬទេនៅក្នុងការការពារពលករខ្មែរហ្នឹងបាទបាទលោកកំសែងមុននឹងខ្ញុំជម្រាបជូនចំពោះសំណួរនេះគឺខ្ញុំចង់ជម្រាបជូនដល់មហាជនឲ្យបានជ្រាបផងដែរថាប្រទេសកាតាគឺជាប្រទេសមួយដែលរីកចម្រើនខ្លាំងមែនទែនដោយសារតែកន្លងមកនេះគឺអង្គការសង្គ្រោះយើងចោះតាមភូមិយើងសួរថាប្រជាពលរដ្ឋមួយចំនួនគាត់ដឹងព័ត៌មានខ្លះដែរថាមានក្រុមហ៊ុនត្រៀមនឹងចោះដាក់មានន័យថាគៀងក៏ឲ្យប្រជាពលរដ្ឋធ្វើការនៅប្រទេសកាតាប៉ុន្តែសំណួរដែលយើងសួរទៅពួកគាត់ថាតើគាត់ស្គាល់ប្រទេសកាតានៅណាគាត់គ្រប់គ្នាគឺមិនដឹងថាប្រទេសកាតានៅណាទេអញ្ចឹងឆ្លៀតឱកាសនេះខ្ញុំគាត់ចង់ជម្រាបបងដែរថាប្រទេសកាតានៅម្ដុំអារ៉ាប់គឺមានន័យថាកាតាគឺជាដូចជានៅក្នុងតំបន់អាស៊ានអញ្ចឹងវាយើងប្រទេសអាស៊ានមានច្រើនប្រទេសអីអញ្ចឹងអារ៉ាប់ក៏មានច្រើនប្រទេសអីអញ្ចឹងដែរអញ្ចឹងគឺជាប្រទេសមួយដែលយើងអាចបានទៅដល់ហើយឆ្ងាយជាប្រទេសមួយដែលមានភាពរីកចម្រើនខ្លាំងមែនទែនបើយើងមើលប្រទេសកាតាទៅចំនួនប្រជាកសិករប្រជាពលរដ្ឋគេនឹងត្រឹមតែ2លានជាងតែអ្នកតែប៉ុណ្ណោះហើយបើយើងក៏លេខទៅមើលពលករចំណាក់ស្រុកដែលទៅធ្វើការនៅប្រទេសកាតាបើតាមរបាយការណ៍របស់ Human Rights Watch ប្រហែលជា1,700,000អ្នកអញ្ចឹងឃើញថាក្រន់បាទតាក់ដាលតែម្ដងអញ្ចឹងមានន័យថាប្រទេសកាតាដែលរីកចម្រើនលំដាប់លេខ4ដែលលឿនមែនទែនខាងផ្នែកការអភិវឌ្ឍហ្នឹងវាយើងទៅមើលប្រាក់ចំណូលអីផ្សេងផ្សេងចែកជាប្រជាពលរដ្ឋបើនៅសហរដ្ឋអាមេរិកប្រហែលជាបានបើអាផើកាពីតាហ្នឹងណាអា GDP សម្រាប់អាកាពីតាម្នាក់សម្រាប់ប្រជាពលរដ្ឋម្នាក់ហ្នឹងគឺថានៅអាមេរិកត្រឹមតែ45,000ជាងឯនៅសាជប៉ុនតែ40,000ជាងក៏ប៉ុន្តែយើងក៏លេចមើលប្រទេសកាតាគឺ140,000ដុល្លារអញ្ចឹងមានន័យថាម៉េចមានន័យថាប្រាក់ចំណូលហ្នឹងច្រើនមែនទែនហើយប្រទេសកាតាហ្នឹងប្រើពលករពីប្រទេសដែលកំពុងអភិវឌ្ឍជាពិសេសគឺពលរដ្ឋដែលធ្វើការនៅសំទុះពលរដ្ឋដែលនៅក្នុងតំបន់អាស៊ានឬអាស៊ីទាំងមូលតែម្ដងដែលប្រទេសក្រីក្រហើយក្រីក្រខ្លាំងក្រីក្រ
khăng mẹn tên ấy nưng cứ tha prateh nưng kọt pung vae mọ rọ polako khăng mọ đọm nưng mọ thvơ ka pantae ka lọm mọ jeung khơng tha prateh india prateh nepal ấy nưng pchun tơ chran hay tẹt tọ nưng sumnu lok kum seing man su tha ta jeung min yonaka ấy đâmbai aich chuy tob skat ban mun nưng chô kalai nưng jeung chang bung haing tích tẹt tọng tha ta ka lọm mọ vi min panha ấy đâmbai hoy đâng tha ta jeung tơ triem ấy jeung bà bà sân chỉ dương mơ nơi rộ bài ca rộ bò ông ca Amnesty International bà nà rê ca chân nằm bì bòn đọc bà mùi ở đằng thà bà tê kà ta nú bù lò kò đại thơ ca phân nãy bì sai dùm nông nâng cứ thà cổ thân nạm mặt ngay mà nà rao mù bì bì bòn bòm bây rồi nạ tê bà phân nãy bì sai dùm nông nâ tù tàng bà tê nâng chẳng nét đề tam rồi bài ca mùi tiết ở Human Rights Watch có đôi chia Washington Post có đôi chia BBC có bán cho tha mong buổi chân năm bộ lọc phô vi sai xâm đoán nâng sạp cổ thân nạc đo thân nạc sạp nâng mình cổ rộng bí mập bốn bí rồi nạ tê hai rồi bài ca đại lúc rồi bỏ ông ca Amnesty International bán rộng khơi tha bộ lọc có để thua ca lời vì sai xâm đoán phần này có sang bà liên bà tốt nó cứ tha chạp tăng bì chân năm bì bọn đọc phẻ bì buôn đọc buôn đọc hốt đó chân năm bì bọn đọc phay bì nâng cứ tha mà nó sạp màn cao bì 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 bọn nẹ tì chẳng miên dùm luôn trời màn tên nì hai đời chìa bánh hạ cổ thạ xua tha ca cổ thạ tặng ổn nâng bì cọt bì bánh hạ ấy cứ tha nơ bà tê cà ta cứ chìa bà tê nạ miên hay kì chua tại bò rà tê miên nây tha bà tê kì kron thua ca hai bà tê ní mình miên ông ca sẵn công dù vêl ông ca sất mà nụ ấy tế hai cái ọt khoa là ông bí sất mà nụ tê mình chấp bạp mà chân luôn đài ông ca Human Rights Watch rõ khơi nha tha chấp bạp mà chân luôn nâng cứ tha tầm râu ở miền ca thuộc bạp ấy chun nè để cho room để từ thuộc ca nơi bất tiện năng đấy còn lòng máu nhưng khơi tha ta mà rồi bài ca bao chùm rải vót khơi tha miền sông bay từ nè xa phò rồi miền nó có thời thời bán cho phun nè kia cho một tí không kháng đây đôi chia nè xa phò rồi miền là BBC nè xa phò rồi miền mau bất tiện là mong nó đôi xa tay cho tới giọt phò rồi miền chẳng khơi tha ca bắt sách sợi phết từng ăn nó cứ bạn mình tên là nông bất tiện năng nào mũi cứ tha vào bắt thâu bay đi ca rồi nơi bắp mà chân luôn nó cứ tha có miền đất bật bờ bờ tiếp một pi sóng dướng cứ tha cái ao sét bờ rọ tràn chừng sét trời ảnh chẳng chẳng anh cái chụp ảnh hà của lòng máu hay lấy mũi tiết cứ tha bờ tây Nepal cái miền bắc bờ sao hay bị chôn từ rọp pon nhé hay dương khơi tha tam ca sắc sao sao chưa được bờ ông ca Amnesty International khơi tha mình lúc đã rong rộp bua slap hay đặc sập bờ top máu bị bờ tây cà ta tờ lợp bờ tây Nepal với những cứ tràn chưa bờ top hay mình lúc rọp pon nhé đây cầm bung tay rọp rồi tránh cứ rồi đặt bàn đòi xa tại đó là lấy nút cứ cái đọ passport tránh hết cái ơi thưa ca thôn thưa mình tên hay cái lấy mùi nước cứ là nâu bùm mùi rồi nè bàn tay vào tục tức mình là pì thì anh chẳng nâng tầng áo này chỉ bánh hà mình tên anh chẳng cái lấy màu thả táo dân thờ miên dân ca những mách đầm bây giờ đọc sai bánh hà nước trong kết tha dân ca dân ai bà cát bán bàn tay ở vây để dân ca prôi bà rõm nó cứ tha ca nó vọt đi ca riêng dân ca nâng bớt xâm nhập trong kết tha rõ thả báo cô tay bóng cát cả nạ cà mạc ca tìm mũi cứ ở miền than tụt sần phố đời xa thì sọc ngày nữa dân ở toàn miền than tụt nở bởi cả tàng là lời tế dân miền nở bởi cả vết bần tay cả ta dân ở toàn miền tìm mũi cứ thở miền than tụt nơi gọi lại nữ sân tìm bí trở tờ bằng cát cả nạ cà mạc ca thuê bị kỳ nâng đầm bấy cho tờ trụt bởi nít tạm đàn cả nở vót âm ô dư rồ viên rốt cả ta nâng bởi trình dạng cam bởi chía thả ta bộ dương đại bẩm rong có đối chiếu với chun được thưa can ở bờ cà ta nâng cọt miền sọc tóc ấy biếp ná hai bờ sân chim can ở vót sấp bắp cái này nút rất bật sợi phết đọ passport hai cà ruộng nâu về tận nia đôi chỉ cà sắc xa sau chưa được bỏ ông cái national anh chẳng cứ thay dương cô tại rồi bờ thiên cà nó sai tiếp bí cứ thay dương thở tai thưa dương ná đầm bay ơi bộ cọt nâng ban dul ẩm bí và bờ thâu bên cà cà ruộng nâu nâu bờ kế hai tiếp bấy thở tai thần ni nơi ca anh vót
nơi bạp ca nghe nơi bà tế ca ta hay mình trâu đọa passport rưu đi khách sọp bạp nà mùi đài bù lò coi dương đợt phương ca nơi bà tế kế đấy bà mình chân tế nơi bà mình bánh hãi quạt ọt đăng tha tư bưng bẹn nà nà tế bà sân chợ mình lịch tù sắp ấy tình nạ tù nông kà nạ kàm ca cho thụi bình tình ọt nâng cư ảnh hãy cư chì chung kết tha chì dôn ca mùi lõ hãy trong các chung kết tha cọm hôn ai cái chun đã tiêm năng bổ chun từ ấy năng có cô ta tạm đan ở miền tây hạt ta có rub sít polaco có rub sít rub bắp cang như đại ớt rừng muối miền lạc nặng kinh của vang đôi chị bọt với sọt chui chót từ bờ tây Malaysia đôi chị bờ tây xem xin chị đam chẳng bạc ba alunes đáp dương cùng phong tài bị phía xa kia đại đau từ lời bờ thiên là bọt thạc ca bằng ca bị ca thua bắp năng ca kinh và vang polaco hôm nay ទៅប្រទេសកាតាបាទសម្រាប់អស់លោកអ្នកដែលទើបបើកស្ដាប់ភ្ញៀវរបស់យើងដែលកំពុងតែពិភាក្សានេះគឺលោកឌីធីហូយ៉ាលោកជាមន្ត្រីកម្មវិធីការពារសិទ្ធិពលករចំណាក់ស្រុកនៃអង្គការសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង់ត្រាល់បាទបើសិនជាអស់លោកអ្នកចង់ចូលរួមសុជាសំណួរសូមអញ្ជើញទូរស័ព្ទមកលេខ02 51 51 90 4បាទឥឡូវនេះសូមអនុញ្ញាតពីលោកហូយ៉ាទទួលអ្នកស្ដាប់ម្នាក់គឺលោក កកដាអញ្ជើញមកពីខាងខេត្តកំពង់ស្ពឺបាទលោកកកដាលោកកំពុងចូលក្នុងកម្មវិធី Hello VOA បាទបាទជំរាបសួរបាទលោកហូយ៉ាបាទបាទបាទខ្ញុំមានចំណាប់អារម្មណ៍ខ្លះដែរដែលសារយើងឃើញថាបាទសូមខ្លីណាលោកណាសូមមនីទីបាទណាបាទមានបញ្ហាមានបញ្ហារឿងការរំលោភការកេងប្រវ័ញ្ចកម្លាំងពលកម្មអញ្ចឹងដែរ ហើយនេះគឺដោយលោកហូយ៉ាមានប្រសាសន៍អញ្ចឹងយើងឃើញថារដ្ឋាភិបាលត្រូវដឹងមុនថាត្រូវរៀបចំស្ថានគង់ថាទូទៅក៏ស្ថានគង់សុលឯងងាយតកតងប៉ុន្តែដោយសារអីដោយសារអង្គការងារបញ្ហារដ្ឋាភិបាលគឺបញ្ហាលុយធ្វើអីក៏ដោយតែបានលុយអត់គេឲ្យលុយចិត្តអនុញ្ញាតទេទៅក៏បានបញ្ហាផ្សាយប្រតិកម្មពលករចំណាក់ស្រុកគឺឃើញថាវត្ថុស្អីស្កះហើយគិតតែរឿងផ្សាយប៉ុន្តែដល់ពលករគ្រោះថ្នាក់ឬក៏ សំណងខូចខាតដែរដែលលឺយោចាប់ក្រុមហ៊ុនណាមួយយឺមសងខ្លះតរសាលោកហូយ៉ាណាបាទហើយសំណុំរបស់ខ្ញុំចេះគ្រាន់ថារឿងយើងដឹងមុនហើយប៉ុន្តែតែយើងអាចលុបវិញបានណាហើយការប្រទេសមួយដែលនៅឆ្ងាយនៅនេះសមុទ្រទៅនៅដល់ប្លុកអាហ្នឹងវាជាប្លុកមិនល្អទេហើយបញ្ជូនទៅជាបរិបទទៅឬក៏បញ្ជូនផ្ដល់អញ្ញាតបានក្រុមហ៊ុនច្រើនទៅទៀតរឿងទាំងអស់នេះវាពាក់ព័ន្ធទៅដល់ការចំណាយលុយ ដូច្នេះយើងបើអាចលុបវិញបានទេលោកហូយ៉ាបាទសូមប៉ុណ្ណឹងបានលោកកក្តាណាបាទបាទអញ្ចឹងលោកហូយ៉ាសូមចំណុចសំខាន់របស់លោកកក្តាគឺថាតើអាចលុប MOU ឬក៏អនុសារណៈស្ដីពីការយោគយល់នឹងបានទេបាទបាទខ្ញុំសូមមិនអត្ថាធិប្បាយវិញទេប្រសិនបើវាអាស្រ័យទៅលើចេតនារបស់រដ្ឋាភិបាលថាតើនៅពេលដែល កន្លងមកនេះគឺរដ្ឋាភិបាលបានសិក្សាស្រាវជ្រាវពីផលប៉ះពាល់ផលអវិជ្ជមានកម្រិតណាហើយពួកគាត់នឹងបានត្រៀមអំពីហៅថា risk management អាការគ្រប់គ្រងនៃហានិភ័យដែលអាចកើតចំពោះបរតខ្មែរបញ្ជូនទៅធ្វើប្រតិការតាដែលអត់អានឹងយើងអត់ដឹងបើសិនជាមានវាគ្មានមកពីរដ្ឋាភិបាលគាត់អាចឆ្លើយចំនួនបានមិនដឹងខ្ញុំគិតថាព័ត៌មានស្ដីពីការស្រាវជ្រាវនឹងលោកអត់មានទាន់បានទទួលទេណា ខាងអង្គការយើងធ្វើការសិក្សាស្រាវជ្រាវប៉ុន្តែខាងរដ្ឋាភិបាលយើងអត់ដឹងទេអញ្ចឹងបានមានន័យថាបើសិនសំណួរហ្នឹងវាគ្មានមកពីរដ្ឋាភិបាលលោកអាចឆ្លើយច្បាស់ជាងប៉ុន្តែខ្ញុំគិតថាការលុបចោលនេះវាមិនពិបាកទេបើសិនជាយើងដឹងថាប្រទេសណាគ្រោះថ្នាក់សម្រាប់ពលរដ្ឋយើងហើយយើងមិនកប់បីបញ្ជូនទៅទេហើយយើងអាចសិក្សាស្រាវជ្រាវឲ្យសើរើសារឡើងវិញឬយ៉ាងម៉េចប៉ុន្តែលោកហូយ៉ាយើងឃើញមានការធានាច្រើនពីមន្
Khmer cứ lục ớt sầm hến cà pì khai u sập phía chnam pì pòn đập bầm muối nưng khi nông nu miền đôi chi ao điệp chăm chia cho nà ca muối đầm bay chui cà pì pô lạc co ca bằng cát kẹn nì từ nì kia sầm rạp pô lạc co nưng tổ tu prạ khai đầm miền cà tim toát đầm tu lê tam tơ nưng chia viên về pì cà kinh bộ vành cầm lá pô lạc cám á hay nưng ao tầm rắc ao nì vô chu nưng tơi chênh sầm bớt dân ho đọt pô lạc co chị đam ta ca thì nì ban ta ca thì nì pa nưng ta vi vi chia chấm đách là o nưng thì nì nơi lẽ khan ca nghe bán mà bà lúc cũng xem nhà khi nhóm con này trong chạy đầm lệch bắt bị sót cả lòng mà này cứ dừng khơi tha bắt tê thay cái đòi bắt tê mà lê dí cái đòi sắt sân tài miền âm ô du đại miền lẽ cả nặng từ tổ dọ bàn hái dừng miền cồn dọ bài chiết đây bị tê san đập bờ quê dừng miền bạc ca dừng miền anh cắt ép xem đã sắt sân ta chia lịch khách tàu bạc co ai chui tụp cắt
มันเอาไอ้เมนการมลบบ่มเปลี่ยนปนแต่ยังเถอะมือการวัดเวงหัตตายังอันวัดบ้านจะอดสมบัยแต่ประเทศไทยประเทศมาเลเซียยังอันวัดมันบ้านพ้องจ่อตำรวจแต่ตัวประเทศได้ยังมันเมียนสถานตุนอะไรนั่งสถานกองโซนอะไรนั่งให้บิชง่ายขนมการแต่หนับน้องเดียดไฟตบนะขนมเอ็มโอยูดิจิจอชนำปีปอนดับมุ้ยยังเคยท่าเมียนยนตกามันจะนวลได้บางฮันปีจนกาประกาศคณะกรรมการรวมแสดงปีดอสไลวีดขนมและคณะประสานวีดสลาไอ้คณะกรรมการนักดอสไลประสานวีดนักวิทย์ทุนทงโอไอ้วิอาจดังเตอร์กระทรวงการเงินกระทรวงการเงินไปจุนเตอร์ตลาดการไอจีจีดาวมันจังก็ปัญต้าเนี่ยน่าอาจเนียบานทายังอาจกาเปียมันออยปวดยังเตอร์บานเกลุ่มโลบให้เนี่ยน่าอาจเนียบานมารอยเพริ่ยเต้ทาเกย์มันดอกปัสปอร์ให้การรู้นู้นไอ้ต่างอ่อนนั้นยังเคยทำบัตรวิสัชจูจอดระบบประเทศเนปาลก็ลองมองนั่นคือทาเบอร์มโอยุไปให้จีมันเข้าคะแนนที่คลัมซาหล่อโดยคะแนนจังก็บรรทัดเราคนมาดอกเป็นนี่ประเทศกาตาหรือเนี่ยน่าได้เนียอายุชีวิตระบบประเทศจุนจีเนปาลได้กำปุ้งแต่รองครูนู้นประเทศกาตาก็โดยจีนเนี่ยมือจุนนั้นจะสลับดักประจุนประตอประตอบนักบ้าบ้าเอาลุงเนสดับยิ่งระบบยิ่งได้กำปุ้งแต่ทุกการบอสไลนี่คือลูกดีเทโฮยาลูกจีมันไตรการบิทีการเปียสุดปลกรจุ่มละซอกในองกาสองกลาบัตรสำหรับอลูเนตและเติร์บบางโจการบิทีนี้ยึงดาวการปีเพียซาคือตะลือกาคาบอกาบังกาปีกาเฟือบาบนังกาเกงประวันปลกรขมายในประเทศกาตาบาร์เลนิโซมานิญาตปีลูกโฮยาตัวตูลเนตสดับมันเนี่ยคือลูกมอสลูกอันเจย์มาปีคางคายปริเวงบาร์ลูกมอสลูกกุมพงโจขนมการบิทีฮัลโลวีเอบัตบาร์สมเจย์มาสมเจย์บ้าอันเล่าจะไม่ซื้อเนี่ยบอกลูกอ่องบ้าจะไม่ซื้อลูกบาทเลือกอันบ้าเลือกส่งใจมีภาษาไทยมาลองท่านนะบ้าบ้าขย่มบ้าบ้าขย่มต้องตัวจังปัวลูกมีเยหุยานั้นสุธาตะเพียรมันดังสุธาตาปีปีจวนเยอะนั่งปีรูรอดนั่งได้แต่ประเทศได้เทวกาจำนักศักดิ์เทวปุรกรจำนักศักดิ์นะสุธาบ้าเหมือนมีสถานตุเตมันมีสถานตุ้มซอให้กระดอยไปจีจุนตายเรียนกระทำไปมาโยกเจ็ดตระหนักอย่างนั้นบอกไปจีจุนมีนกาขอกกองหรือโกกามีนกาเก่งกว่าหรือโกการ่มโลกมุ่งเปลี่ยนในใจตาเนียนาจิโตเนี่ยดอกสายบ่าสมอกุลบ่าสมอกุลลูกมัดกาเปิดลูกมัดส่วนนั่งลูกหอยาเบาสายมุ่งหนึ่งตั้งให้จังขยมจังประทับอยู่จำนวนสิ่งติดจ่อระบายกาได้ลูกโฮยาบานเลือกหลังได้โยงตัวเรือระบายการะบบองค์การ Amnesty International บ้างขย่มกับบานอ่านระบายกาทั้งได้คือบานเลือกหลังปีกาในปุรกอจีนในปัลอินเดียหนึ่งบังกลาเทศได้โรงการรวมโลกบ่มเพี้ยนในประเทศกาตาระบายกาทั้งเจมส์ไซน์ในคายมินาชนำปีปอนด์ดับประมุ่ยคือมาชนำกุศลมาเกิดมาตอนไงนี้ได้มีจำลองจึงท่า The Ugly Side of the Beautiful Game Exploitation on Qatar 2022 World Cup Side คือการช่วงดอกกระในไกลาดอลล้อการเกมประวันปุรกรรมในประเทศกาตาสำหรับการทานทัวร์ไกลาปีพบโลกในชนะปีปอนมาภายปีคือบ้านบ่ออากาศปีสกามาเพียบรวมโลกเนี่ยเนี่ยสมัยตายอากาศเลขาธิการในองค์การ Amnesty International นักบานสังเกตหาก่อนเดินในยุทธา for players and fans a World Cup stadium is a place of dreams for some of the workers who spoke to us it can feel like a living nightmare คือบ้านในท่าสำหรับกีฬาก็หนึ่งเนี่ยเทศนา start World Cup นั้นคือจะกันไหลในสบันมุยปัญหาสำหรับกรรมกรได้ในยุทธปรับองค์การ Amnesty International นั้นคือปุ๊กเกมีนอารมณ์ท้าคือเชื่อสับบันอักเราะได้เกี่ยวกับปงแต่รู้นะครับน้องตาช่วยยังไม่ไทม์เทียบบ่าแล้วนึกโลกบาลเรียบร้อยปีข้างหน้าคือปีกาบารอมจิจันตาปูรอดขมายอาจหนึ่งแต่รู้นะครับน้องในเมียหรือก็สับบันอักเราะได้การในกาตาตีบ้างบัดโลกคุ้มเส้นอย่าไว้เด็กชมจังดอลจีกับนิดถ้าตาปศนบาไปจูนปุ่นละก็ยังติดเฟอร์การในกลายนังแมนส้มศักษาติดเลือปะบดนโยบายสิทธิมนุษย์ไอ้เซ็งๆในประเทศนองโพธรรมดาประเทศกาตาคือจะประเทศมุ่งแก่ฮันทาระเบียบสังคมเรียนนิยมจังสัตว์สายเพียบไอ้เซ็งๆต่างอ่อนนึงองค์การสิทธิมนุษย์หรือองค์การระจิตเหมือนเมียนตีตังไอ้เฟอร์การไอ้
ban ping lên nơi lại nông đấy cứ cái ở thời cá của cái miền hai hình trắng và sẵn bao ở miền ca cho luôn bị này bị được chịu bỏ ăn dạ chết thật ta nó về để miền ca đồng lốp sất ạ nè na nè từ tua khó trở xuống bay tay cả lòng mà đấy cứ Washington Post ban thua bài ca mà chuẩn luôn tệ tông đi ca mà chuẩn luôn tệ tông bị bắn nhà ha rụm lốp sét kinh bộ anh ca nghe một lúc slap anh đang bắt tay cà ta rót tray ca nghe bỏ bắt tay cà ta đang rót thả bao bắt tay cà ta bắt đi sét cho thằng không biết mình na slap chấm pu ca thua ca nghe sầm lòng đừng tệ ní cứ chờ vậy để dừng tuổi bầm bệnh chăng và cá na bắt tay mui để kinh là miên hay cái mình khoa làm pi sét dày phết cái hậu tha chỉ bắt tay đây phía xa chúng mình nói những capitalist chẳng mua lợn nhiều mà mua lợn nhiều cái ắt khó lắm pi bị chia chết đại tranh pi bật tê cây cỏ đặt thuê can đặt tê cái đầm bay thuê những mấy cái kênh của văn ca nghe ở ban hay cái can đầm miên hay bị chia bỏ đặt cái miên đầy sóc anh chẳng ai cho cái đại khoa chẳng tê hay chẳng và sân bờ ắt miên ăn rạ chết chia này chia từ chia xong bay tên là xa phổ miễn thở ban chọc cục ấy nè xa phổ miễn BBC nè xa phổ miễn bì bật tê là mong cả lòng món nó cứ tha chọc phổ nền kia anh chẳng đại anh chẳng chẳng phải chứ ai nâng lại mẹ đại nó mà hãy hãy chấp bắp nó khăn nâng bật tê ca ta mình ác là nhát oi bổng ca dư nhiên màn tê bà xong mọc con lúc hồ giá đại ban bỏ sài dàng bọc bài nâng đòi ốc bì chất bì thơ lâm tay mà đó bà lấy xong màn nhát tôi tuôn lúc tối anh chơi một bì khang khai bản tin mình chạy bà lục tôi lục cầm phong chôn không cam bị hello bà đo mình chạy bà sập tổ đo mình chạy lục cầm phong chôn không cam bị hello vì bạn bà chỉ biết số lượng này cũng xanh nhưng chỉ biết số lượng bạn lục mình bạn chúng ta bị chia bờ rót dưới cầm phong từ cây tro chụp bèo cầm phong từ tro rành tập thâu cho nó những lư tha hơi cả miên càng nghĩa na là miên lái ແລະຄະມີສະຖານຕູດຄະມີອີ່ຕໍາແຫນ່ງຕໍາແຫນ່ງຄະມີເລັກເປັນອີ່ຫຍັງຕາອົກການຂອງລູກນັ້ນມີຕໍາແຫນ່ງຖານວ່າສັນກິເກງບໍາຍເກງບໍາຍນີ້ນະກຳລັງປົນການມື້ອໄວມື້ອໄວມື້ນີ້ຖ້າປຽນລືກຳມະກໍຢູ່ນັ້ນວຽງໃຫ້ຕໍາແຫນ່ງຕໍາແຫນ່ງຫຼືຕໍາແຫນ່ງອີ່ຖ້າອ້າຍບານມາຮັບຊື່ໄດ້ບໍ່ເດີ້ບາດບາດຄົນຽບລຽບາດສຳນວນດອນອໍລູກໂຕຍຊົວສຳນວນໄດ້ຂ້
ដល់ឱកាសបើកចិត្តទូលាយតេតតងនឹងការឲ្យមានការចូលរួមច្រើនពីអង្គការសង្គមស៊ីវិលដែលធ្វើការលើវិស័យពលករចំណាក់ស្រុកនេះហើយប្រសិនបើពលករយើងឧទាហរណ៍ថាបើសិនមិនមានដោយសារតែចុះកិច្ចកងត្រាហើយត្រៀមបញ្ជូនទៅឲ្យហើយអញ្ចឹងគេហៅថា pre departure ហ្នឹងគួរតែអញ្ជើញអង្គការដៃគូដែលធ្វើការលើវិស័យហ្នឹងទៅផ្ដល់ចំណេះដឹងគឺជួយចូលរួមជាមួយនឹងពលករហើយឲ្យគាត់ត្រៀមលក្ខណៈរបៀបម៉េចហើយលេខទូរស័ព្ទរបស់អង្គការដែល
miền bắc hải còn ai thì nông bán phân tay thằng ót nâng mình thằng nia bán thà ta nó pe để còn miền bắc hải dừng để chui còn bán đi về để sang tay dừng đăng hải ở nơi bờ tây cả ta được cho bạn chuẩn bị chun chẳng cứ ở miền ông ca ăn lại chết phơ ca lời sai sét mình hồi na từ phơ ca các anh khoát ấy chui rằng cứ ăn ra cùng ấy chẳng thấy bờ sân chia rót nó kề mình ăn nhạt kề mình ấy cứ dừng ở miền sét ấy chết chậm tóc chết chậm hưng nâng tiền chẳng ăn đi hết cái chế pành hà chẳng khi trong kết tha bờ tu bay chia bộ cọt miền lấy tụ sập ông ca cùng sự việc cái đó của bờ tây nó phải ở miền ca làm lộp sét kinh của anh ấy từng ở nút vi chơi đường bạc khăn ca chơi từ đó nâng bờ tiền bạc xem nuôi trong cái mũi lục giờ dân khơi miền kì sông pì khang để pal đi nâng bằng lại đây đây và lấy nông khăm ai để khai ta hai đấy ban chỉ kê chấp ở rom trong vô polaco pì bờ tây khăm ai dân tây phu ca nâng mà được cầm miền bờ tây nào bờ tây tiết đại kí tiệt tôn đấy mà bà được trong ban chuẩn bị một chương bờ tây ca ta bờ chi bờ rót miền trầm tai pì chót bẩm bền liền nè có bẩn tai bờ rót bờ polaco chấm nạ sóc cứ bẩn liền chiêng nè chẳng dừng khơi tham cá thưa cá phải bị say sầm nón rứa cá co sang phải hết tha ra cho na sầm phong
ซึ่งแต่គ្មានពលរដ្ឋកាតាធ្វើទេសិតតែប្រគេយកពលករពីប្រទេសអាស៊ីទៅធ្វើការទាំងអស់អញ្ចឹងប្រទេសអាស៊ីដែលគេអាចចាប់អារម្មណ៍យកទៅធ្វើការនៅប្រទេសកាតាហ្វ្លេមីសៃសំឡងបានមិនអាចទៅថៃមិនអាចទៅសិង្ហបុរីមិនអាចទៅម៉ាឡេទេអញ្ចឹងមានតែប្រទេសដែលកំពុងអភិវឌ្ឍឬប្រទេសដែលអនខ្សោយជាងគេផ្នែកសេដ្ឋកិច្ចទាំងហើយដែលគេអាចចាប់អារម្មណ៍ដោយគ្រាន់តែយក កិច្ចសន្យាថាឲ្យមកប៉ុណ្ណឹងឡើងឬអីប៉ុណ្ណឹងជាធម្មតាប្រទេសយើងច្រើនមែនទែនហើយសម្រាប់ប្រាក់ខែទាំងអស់ហ្នឹងក៏ប៉ុន្តែកុំភ្លេចដូចប្រទេសនេប៉ាល់ប្រទេសបង់ក្លាដេសប្រទេសឥណ្ឌាទៅហ្នឹងគឺថាមានកិច្ចសន្យាអីចឹងទៅ800 រយឬប៉ុណ្ណឹងដល់នោះគេហែកកិច្ចសន្យាចោលគេឲ្យតាមតែ500 ដុល្លារ 500 ដុល្លារហើយគេកាត់នេះកាត់នោះរហូតដល់អត់មានលុយផ្ញើមកផ្ទះបាទ បាទសូមអរគុណលោកឌីទេហូយ៉ាដែលបានចូលជាវាគ្មិនបកស្រាយនៅបញ្ហាមួយចំនួនតកតងជាមួយនឹងការព្រួយបារម្ភនិងវិធានការដែលអាចបង្ការនៅក្នុងពេលដែលពលករខ្មែរទៅធ្វើការនៅប្រទេសកាតាដែលកំពុងតែរៀបចំនៅពេលបច្ចុប្បន្ននេះការពិតខ្ញុំមានសំណួរច្រើនតកតងជាមួយនឹងខាងក្រុមហ៊ុនខាងឯទៀតប៉ុន្តែដោយសារពេលវេលាយើងមកដល់ទីបញ្ចប់អញ្ចឹងខ្ញុំជម្រាបលាលោកត្រឹមប៉ុណ្ណេះសង្ឃឹមថាយើងនឹងមានឱកាសពិភាក្សាគ្នា
អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង 5 ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជួនព័ត៌មានសង្ខេបអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណពួករដ្ឋអ៊ីស្លាមបានអះអាងទាមទារការទទួលខុសត្រូវដល់ការវាយប្រហារកាលពីថ្ងៃពុធនៅជិតសភានៃប្រទេសអង់គ្លេសនៅក្នុងទីក្រុងឡុងដដែលនៅក្នុងការវាយប្រហារនេះបានបណ្ដាលឲ្យមនុស្ស3នាក់បាត់បង់ជីវិតហើយបានបញ្ចប់នៅពេលដែលប៉ូលីសម្នាក់បានបាញ់សម្លាប់អ្នកវាយប្រហារនោះសេចក្តីថ្លែងការណ៍មួយដែលផ្សាយតាមទីភ្នាក់ងារព័ត៌មានរបស់ពួករដ្ឋអ៊ីស្លាមបាននិយាយថាអ្នកវាយប្រហារនេះជាទាហានម្នាក់របស់ពួករដ្ឋអ៊ីស្លាមក៏ប៉ុន្តែពួករដ្ឋអ៊ីស្លាមមិនបានបញ្ជាក់ទេថាតើខ្លួនបានជួយក្នុងការរៀបចំផែនការឬការអនុវត្តការវាយប្រហារនេះឡើយដោយបាននិយាយថាបរិសុទ្ធនេះបានឆ្លើយតបនឹងការអំពាវនាវរបស់ពួកភេរវជននេះដែលឲ្យធ្វើការវាយប្រហារលើពួកជនស៊ីវិលនិងពួកយោធានៅក្នុងប្រទេសទាំងឡាយណាដែលជាសម្ព័ន្ធមិត្តនៅក្នុងក្រុមចម្រុះដឹកនាំដោយសហរដ្ឋអាមេរិកប្រយុទ្ធប្រឆាំងនឹងពួករដ្ឋអ៊ីស្លាមពួកប៉ូលីសអង់គ្លេសបានចាប់ខ្លួនមនុស្ស8នាក់ដែលមានតក្កិននឹងការវាយប្រហារនៅក្នុងទីក្រុងឡុងដ្រនៅក្នុងការបង្ហាញឯកភាពប្រឆាំងនឹងពួកភេរវជនរដ្ឋអ៊ីស្លាមក្រសួងការបរទេសសហរដ្ឋអាមេរិកបានធ្វើជាម្ចាស់ផ្ទះទទួលរដ្ឋមន្ត្រីការបរទេស68នាក់និងពួកមេដឹកនាំឯកទៀតមកពីទូទាំងពិភពលោកដើម្បីពិភាក្សាអំពីយុទ្ធសាស្ត្រក្រុមជំរុញសកលដើម្បីយកជាជំនះលើពួកជ្រុលនិយមនេះលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បាននិយាយថាជាជំនះខាងយោធាបានមកពីការប្រយុទ្ធស្រិតស្វាញកំពុងមានសន្ទុះអនុគ្រោះដល់ក្រុមជំរុញក៏ប៉ុន្តែលោកបាននិយាយបន្ថែមថាគេមិនអាចសម្រាប់បានទេនៅពេលដែលពួករដ្ឋអ៊ីស្លាមនៅតែជាសត្រូវសកម្មនិងខូខើលោក Tillerson បានមានប្រសាសន៍ថាការចុះថមថយនៃពួក ISIS មិនមែនជាគោលដៅបញ្ចប់ទេយើងត្រូវតែយកជាជំនះលើពួក ISIS ដោយលោកបានប្រើអក្សរកាត់ដើម្បីសម្គាល់ពួករដ្ឋអ៊ីស្លាមដែលអ្នកការទូតចារអ្នកចូលចិត្តប្រើអក្សរកាត់នេះលោកបាននិយាយដែរថាខ្ញុំទទួលស្គាល់ថាមានឧបសគ្គបន្តច្រើនក្នុងភូមិភាគមិចឈឹមបូព៌ាក៏ប៉ុន្តែការយកជាជំនះលើពួក ISIS ជាគោលដៅលេខ1របស់សហរដ្ឋអាមេរិកនៅក្នុងតំបន់នោះលោក Tillerson បាននិយាយបន្តថាដោយដែលយើងបាននិយាយពីមុនថានៅពេលណាដែលអ្វីអ្វីទាំងអស់ជាអតិភិបមួយនោះគ្មានអ្វីជាអតិភិបទេយើងត្រូវតែបន្តផ្ដោតការយកចិត្តទុកដាក់របស់យើងលើបញ្ហាបន្តបំផុតនៃចំពោះមុខនៅមុនការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកពីឆ្នាំទៅមិញបេក្ខជនឈ្មោះ Donald Trump បានចោទប្រកាន់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Barack Obama ថាខ្សោយអំពីភេរវកម្មលោក Obama បានមានប្រសាសន៍ថាការអះអាងនៅពីឃោសនាបោះឆ្នោតរបស់លោកត្រាំបានត្រូវច្រានចោលដោយការចំណេញដែលកងកម្លាំងសហរដ្ឋអាមេរិកនិងកងកម្លាំងសម្ព័ន្ធមិត្តធ្វើឲ្យមានប្រឆាំងនឹងពួករដ្ឋអ៊ីស្លាមThe Voice of America
មន្ត្រីយោធាសហរដ្ឋអាមេរិកបានរាយប្រាប់ នឹងជានាយកផ្នែកកិច្ចការសាធារណៈសម្រាប់ទីស្នាក់ការធំResolute Support ក្នុងទីក្រុងកាប៊ូលបានរាយប្រាប់ផ្នែកផ្សាយជាភាសាអាហ្វហ្កានីស្ថាននៃ VOA បានចាក់ឬគល់នៅក្នុងតំបន់ភ្នំនៃប្រទេសអាហ្វហ្កានីស្ថាននិងប្រទេសប៉ាគីស្ថានបានបង្កើនកិច្ចខិតខំប្រឹងប្រែងជ្រើសរើសពួកយុទ្ធជននិងការវាយប្រហារភេរវកម្មនៅទូទាំងប្រទេសអាហ្វហ្កានីស្ថានឈ្មោះរបស់សាខានេះរបស់ពួកអ៊ីស្លាមរបស់ពួករដ្ឋអ៊ីស្លាមនិយាយយោងដល់ការពណ៌នារបស់សត្វវត្តមកហើយនៃប្រទេសអាហ្វហ្កានីស្ថាននិងតំបន់នៅជុំវិញអាស៊ីកណ្ដាលនិងប្រទេសប៉ែរ អង្គការឧត្តមនៅរដ្ឋាភិបាលអាហ្វហ្កានីស្ថានយល់ថាកិច្ចប្រតិបត្តិការសន្តិសុខរបស់ពួកគេការពីប្រមាណខែថ្មីៗនេះបានកាត់បន្ថយកម្លាំងរបស់ពួកជ្រុលនិយមនេះនៅក្នុងប្រទេសអាហ្វហ្កានីស្ថានពីមានយុទ្ធជន 3-4000នាក់មកនៅត្រឹមតិចជាង 1000នាក់នៅពេលនេះហើយការត្រួតត្រាដែនដីរបស់ពួកវាបានត្រូវកាត់បន្ថយពីជាង 10 ស្រុកមកនៅត្រឹមតិចជាង 5 ស្រុកគណៈកម្មាធិការមួយរបស់ប្រទេសសភាសហរដ្ឋអាមេរិក ដែលពិចារណាអំពីការស្នើឈ្មោះចក្រមនីលហ្គូស៊ីសឲ្យកាន់តំណែងចក្រមតុលាការកំពូលសហរដ្ឋអាមេរិកនិងស្ដាប់ការឆ្លើយជាកសានសាក់សីនៅថ្ងៃប្រហ័សនេះពីពួកមេធាវីក្រុមការពារគ្រប់គ្រងវិធានការនានានៅចក្រមសហព័ន្ធឯកទៀតនៅក្នុងដំណាក់ការចុងក្រោយនៃសវនកម្មស្ដីពីការតែងតាំងលោក កម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងគឺ khmer.voanews.com ហើយនៅវេលាព្រឹកស្អែកសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំពីម៉ោង 5 ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31 និង 49 ម៉ែត្រ